ដើមដើម ខ្ញុំទិញ ឈើដើមផ្លែឈើងាប់អស់នេះក៏ដើមកទួតងាប់ដើមឡឹងតឹងចង់ដាច់ដហើមដើមដូងក៏ឃើញមានផ្លែធំដល់ពីរធំដើមស្វាយឈូសស្លឹកអស់ ហើយ ហើយដើមស្ពឺក៏ចង់ងាប់នេះចង់ដាច់ដហើមតែបានផ្លែមួយលោកហើយ តែខ្ញុំមើលទៅឃើញផ្លែមួយ ស្ពឺផ្លែ បាន មួយផ្លែ ផ្លែមួយចំណាយអស់1000ដុល្លារ ហើយ បាន គឺមិនអាចថាបរាជ័យ100% ផ្លែមួយញ៉ាំ អត់ផ្លែញ៉ាំមួយដែរ ខ្ញុំដល់ហើយខ្ញុំអត់ទុកយូរទេ ឥឡូវខ្ញុំ បាយញ៉ាំបាត់ហើយ ផ្លែមួយអញ្ចឹងមានឱកាស ចង់ឲ្យដឹងថា យល់អញ៉ាំហើយកុំឲ្យវា ខាងដើមដើមឈើគឺបរាជ័យហ្មង លួយអីខូចអី មិន ធ្លាក់ ថាបរាជ័យ100%ណា ចោលឥឡូវបេះញ៉ាំឲ្យហើយយល់អ ផ្លែស្ពឺញ៉ាំមួយដែរ នេះ ដើមដូងអត់លូតលាស់តាណាវា នេះមិនអាចថាបរាជ័យ ចង់ 100% ទេ ងស៊ីផងឯផង បរាជ័យតែ99.99% ដើមស្វាយស៊ូស្លឹកអស់ បាទផ្លែញ៉ាំមួយដែរបងប្អូននេះ ដើមអឺព្រីងក៏មិនលូតលាស់តាណាអត់ពេញផ្លែផ្កាសោះ ទៅ អឺដើមទៀបបារាំងនោះងាប់បាត់ដើមតបែកនោះងាប់ដើម ជាមួយ ក្ ក្រោយ រូចងាប់ ស្ពឺញ៉ាំ ងាប់អស់សល់តែ5ដើម6ដើមហ្នឹង គឺមិនអាចថាបរាជ័យ100%ទេ បានស្ពឺ តែ ញ៉ាំ 99.99%តែប៉ុណ្ណោះ ប